بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله حكم الإسلام كتاب آن يَنْ دَنْ حَيْ تَا شِرِكْ كُو جِيَ دُسَى مُوَي ដល់ធំបំផុតដែលអល់ឡោះសុបហានាហ៊ូវតអាឡាមិនមកអះពូនអីទេប្រសិនណាបើម្នាក់នឹងគាត់ធ្វើប្រការជារិកហើយគាត់មិនព្រមតោវត្តសូមទោសពីអល់ឡោះសុបហានាហ៊ូវតអាឡាដោយគាត់ស្លាប់នៅក្នុងប្រការជារិកនឹងអញ្ចឹងអល់ឡោះតអាឡាមិនមកអះពូនអីទេហើយជារិកនឹងវាមានពីរវាមានពីរប្រភេទទី1ជារិកតូចនិងទី2ជារិកធំយ៉ាអញ្ចឹងជារិកវាមានច្រើនយើងមានច្រើនយ៉ាងមែនទេថ្ងៃនេះលន់សូមលើកយក2យ៉ាងមកបង្ហាញជូននោះទី1គឺការស្ដោះព្រោះនិងទី2ការធ្វើអាស៊ីម៉ាត់ទាំងអស់ហ្នឹងសុទ្ធសឹងតែជាប្រការជ្រេរិកនឹងអល់ឡោះសុបហានាហូវតាឡាទាំងអស់យើងត្រូវជៀសឆ្ងាយពីប្រការទាំងអស់នេះណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំប្រាប់យើងនៅក្នុងហាឌីស1គាត់ថាអញ្ចេះអ៊ីនណារូកវតមាអ៊ីម៉ាវតីវ៉ាឡាតាឈីរគរវ៉ាហ៊ូអះម៉ាត់វ៉ាហ៊ូហាឌីសុនស៊ូហីហ៍រវ៉ាហ៊ូអាប៊ូដាវូដវ៉ាហ៊ូហាឌីសុនស៊ូហីហ៍មានន័យថាណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំមានប្រសាសន៍ថាអ៊ីនណារូកប៉ុណ្ណាការស្ដោះព្រោះវត្តមាអ៊ីមហើយនឹងការធ្វើអាស៊ីម៉ាត់វត្តីវ៉ាឡាហើយនឹងការធ្វើឲ្យប្រពន្ធស្រឡាញ់ប្ដីឬក៏ប្ដីស្រឡាញ់ប្រពន្ធវិញនឹងជារគុណជាប្រការជារិកយ៉ាងអញ្ចឹងដំបូងឡើយណាប៊ីក៏ថាហាឌីសនេះក៏ថាអញ្ចឹងអ៊ីនណារូកប៉ុណ្ណាការស្ដោះព្រោះអញ្ចឹងការស្ដោះព្រោះវាមិនមែនថាការស្ដោះសូទាំងអស់វាសុទ្ធសឹងតែជាប្រការជ្រេកទាំងអស់អត់ទេពេលណាដែលយើងស្ដោះឬក៏សូសុំដោយមិនដឹងអត្ថន័យរបស់វាតើតើសោះឬក៏អត្ថន័យរបស់វានឹងសុំពីអ៊ីប្លីសសេតានសូសុំពីអ៊ីប្លីសសេតានសុំពីជិនសុំពីមឡាយកាតសុំពីប្រការនេះប្រការនោះដោយផ្សេងពីអល់ឡោះសុបហានាវ៉ាតាឡាហើយសូស្ដោះឲ្យអ្នកជំងឺនឹងគេហៅថាការស្ដោះព្រោះដោយជ្រេរិកធំនឹងអល់ឡោះសុបហានាហ៊ូវ៉ាតាឡាយ៉ាអញ្ចឹងការស្ដោះព្រោះបែបនេះគឺច្បាប់ឥស្លាមហាមគាត់ប៉ុន្តែប្រសិនណាបើគាត់សូស្ដោះណាតាមអល់កូរអាននិងតាមឌូអាពីនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំមកនោះអានឹងគឺបានអានឹងគឺបានអត់អីទេមឡាយកាជីប្រាអ៊ីលអាឡៃហ៊ីសឡាមមកស្ដោះឲ្យណាប៊ីមកស្ដោះឲ្យណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំខណៈដែលណាប៊ីត្រូវគេធ្វើអំពើពួកណាប៊ីមូហាម៉ាត់យើងគេត្រូវយ៉ូហូឌីធ្វើអំពើហើយអញ្ចឹងមឡាយកាជីប្រាអ៊ីលមកសូស្ដោះឲ្យណាប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាំនៅក្នុងហាឌីសមួយអតណាប៊ីអានជីប្រាអ៊ីលអតណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំហ្វកាលាយ៉ាមូហាម៉ាត់អ៊ីស្តាគីតកាលាណាំقال بسم الله أرقيك من كل شيء يؤذيك من شر كل نفس أو عين حاسد الله يشفيك بسم الله أرقيك نعم ملائكة جبرائيل سورس دا أو نبي محمد صلى الله عليه وسلم هاي نبي محمد بطال قد طلب سورس دا أو جاور بقات حسن وحسين دا نقل حديث نبي صلى الله عليه وسلم قد سورس دا قد حمي قد أعيذكما بكلمات الله التامة មានគុលីឆៃតានវហាមហវមានគុលីអ៊ីនឡាមនឹងណាប៊ីក៏សូស្ដោះឲ្យចៅរបស់គាត់ហាសានហូសេនហើយក៏សូហាបតមួយចំនួនពួកគាត់សូស្ដោះឲ្យមេកុលសម្ព័ន្ធដែលត្រូវសັດតិចឬក៏សັດចឹកនឹងពោះចឹកអីហ្នឹងយ៉ាសັດតិចហ្នឹងអញ្ចឹងពួកគេដែលជាកូនចៅទាំងអស់គ្នាហ្នឹង
ខ្នះខ្នែងខំស្វែងរកថ្នាំព្យាបាលដើម្បីមកព្យាបាលមេចវាយនេះរបស់ខ្លួនមេកាយរបស់ខ្លួនប៉ុន្តែមិនមានថ្នាំសម្រាប់ព្យាបាលនោះទេក៏ពួកគេសម្រេចចិត្តមកករកក្រុមសាហាបតរីឌវ៉ានឡោះអាឡៃហ៊ីមដែលពួកគាត់ទាំងអស់គ្នាត្រឡប់ថយក្រោយវិញនោះឲ្យទៅសួរស្ដោះឲ្យចវាយនេះរបស់ខ្លួនឯណោះហើយទីបញ្ចប់ទៅក៏សាហាបតពួកគាត់ក៏សោកចិត្តទៅសួរស្ដោះឲ្យមេកុលសម្ព័ន្ធដែលត្រូវសាប់តិចនឹងយ៉ាអសូតគឺសូតចេញពីអល់កុរអាននៅក្នុងសូតស៊ូរ៉ាទុលហ្វាទីហាហ្នឹងហើយអញ្ចឹងឡានចង់និយាយថាការសូតចេញពីកុរអានចេញពីឌូអានាប៊ីសល្លឡោះអាឡៃហ៊ីវសឡាមអានឹងគឺបានអានឹងគឺបានអានឹងអត់អីទេណាឬមួយក៏យើងសូតស្ដោះដោយយើងរៀបចំពីខ្លួនយើងមកសូតសុំឌូអាពីអល់ឡោះស៊ុបហានាហូវតាអាឡាឲ្យម្នាក់នឹងឆាប់ជីឲ្យបានអញ្ចឹងឬក៏ឲ្យបានអញ្ចឹងយើងសូតស្ដោះឲ្យគាត់បានអានឹងអត់អីទេសុំឌូអើពីអល់ឡោះស៊ុបហានវតាបើទោះបីជាមិនយកចេញពីកូរអានឬក៏មិនយកចេញពីឌូអើណាប៊ីសល្លឡោះអាឡៃហ៊ីវសឡាមក៏ដោយប៉ុន្តែគាត់សូតក៏រៀបតាក់តែងខ្លួនឯងគាត់ដោយមិនមានប្រការជ្រេកតតសោះសូតសុំឌូអើពីអល់ឡោះណាប៊ីសល្លឡោះអាឡៃហ៊ីវសឡាមប្រាប់នៅក្នុងហាឌីសមួយក៏ថាអញ្ចេះក៏ថាឡាបាសាប៊ីររុកាម៉ាឡាំតាគុនស៊ីរកានណាប៊ីសល្លឡោះអាឡៃហ៊ីវសឡាមមានប្រសាសន៍ថាការស្ដោះព្រោះការសូត្រស្ដោះនឹងមិនអីទេដរាបណាមិនមានប្រការជ្រេកយ៉ាអញ្ចឹងនៅពេលណាដែលមិនមានប្រការជ្រេកទេការស្ដោះនឹងគឺបានណាអត់អីទេណាប៊ីសល្លឡោះអាឡៃសឡាមប្រាប់យើងនៅក្នុងហាឌីសដែលលើកឡើងមិញនេះអ៊ីណរឡាបាសាប៊ីររុកាម៉ាឡាំតាគុនស៊ីរកានអានឹងហាមួយទៅប៉ុន្តែអ្វីដែលលានចង់និយាយនៅពេលនេះគឺការសូត្រស្ដោះព្រោះដោយមិនដឹងអត្ថន័យរបស់វាតតសោះនាំទៅរកការសុំផ្សេងពីអល់ឡោះសុបហានាវតអាឡាដូចលាននិយាយមិញចឹងសុំពីអ៊ីប្លីសឆេតនសុំពីជីនសុំពីតនេះតនោះហើយបានសុំបានស្ដោះព្រោះឲ្យអ្នកនឹងទៅនឹងគឺជាជ្រើសធំដែលច្បាប់អ៊ីស្លាមហាមឃាត់មួយទៀតនៅក្នុងហាឌីសនឹងវតម៉ាអ៊ីមតម៉ាអ៊ីមនោះគឺអាស៊ីម៉ាត់ណាអាស៊ីម៉ាត់ខ្សែកថាធ្វើពាក់ជាប់នឹងកឬក៏ធ្វើពាក់នឹងដៃពាក់នឹងចង្កេះអានឹងសតសងតើជាជ្រេកនឹងអល់ឡោះសុបហានាវតាអត់បានទេអាស៊ីម៉ាត់នឹងនោះណាខ្សែកថានោះថាអត់បានទេអោងអោងមួយចំនួនឬក៏បងប្អូនមួយចំនួនដែលធ្លាប់ធ្វើពីមុនមកអញ្ចឹងឬមួយក៏គាត់ធ្លាប់ពាក់ណាសូមគាត់បោះបង់ចោលទៅសូមគាត់កាត់វាចោលទាំងអានឹងវាអត់មានប្រយោជន៍អីទេវានាំតែជ្រេកនឹងអល់ឡោះស៊ុបហានាហូវតាឡាតែប៉ុណ្ណោះនៅក្នុងហាឌីសមួយណាប៊ីសល្លឡោះអាឡៃហ៊ីវសឡាមឃើញបរិះម្នាក់ពាក់ចាប់ម្ដាយអានណាប៊ីសល្លឡោះអាឡៃហ៊ីវសឡាមរ៉ារ៉ាជូលានហ្វីយាឌីហ៊ីហលកតមិនសហ្វរហ្វកលម៉ាហាឌីقالها من الواهنة فقال انزعها فإنها لا تزيدك إلا وهنا فإنك إن مت وهي عليك ما أفلحت أبدا نبي صلى الله عليه وسلم براب جانيش نه نقرأ حديث موي نبي صلى الله عليه وسلم بان كين براه منع بيأ قوم نن جواب من دائب قوات يا ريانق بو ريانق لương لương دو جي لنغ هن أي جين تجي نه يا سماي من كي براه جان بان تاي منع نن بيأ كنون ني عزيمات كا بيه كلون ណាប៊ីឃើញក៏ឆ្ងល់ណាប៊ីសួរថាម៉ាហារីតើនេះជាអ្វីកលមីនលវ៉ាហ៊ីណាម្នាក់ហ្នឹងក៏បានតបមកណាប៊ីវិញថាយកថានេះគឺពាក់ដើម្បីការពារជំងឺការពាក់ដើម្បីកុំឲ្យឈឺកលនហ្សាហា
ណាប៊ីថាឯងដោះវាចោលទៅហ្វេនហាឡាថាស៊ីឌូកេអ៊ីឡាវ៉ាណានវាមិនបានបន្ថែមឲ្យឯងទេលើកលែងតែជំងឺមានន័យថាអាហ្នឹងវាបន្ថែមនឹងជំងឺឲ្យឯងទេវាអត់មានធ្វើឲ្យឯងជាទេហ្វេនកាអ៊ីនមូតាវ៉ាហ៊ីអាឡៃគមាអ្វ្លាតអាបដិនប្រសិនណាបើឯងស្លាប់ហើយឯងពាក្យអាហ្នឹងចប់ខ្លួននោះឯងនឹងមិនបានទទួលជោគជ័យចម្លែកខាដោយសារអីដោយសារតែម្នាក់នឹងស្លាប់ជាប់ប្រការជ្រេកតិចតិចជាមួយដោយមិនបានទៅវត្តសុំទោសពីអល់ឡោះសុបហានាហូវ៉ាតាឡានោះទេអញ្ចឹងជ្រេកគឺគ្រោះថ្នាក់មែនទេដូចឡាននិយាយមែនចឹងការធ្វើអាស៊ីម៉ាត់ជាប្រការមួយដែលច្បាប់ឥស្លាមហាមណាខ្សែកថាធ្វើពួកអ្នកខ្លះអ្នកខ្លះធ្វើឲ្យពាក់នឹងខ្លួនអ្នកខ្លះក៏អត់ចេះធ្វើទេប៉ុន្តែគាត់ទៅរកអង្តោឬក៏អង្តួនណាមួយដែលគាត់ធ្វើបែបហ្នឹងណាធ្វើឲ្យអាហ្នឹងសោះសឹងតែជាជ្រិកនឹងអល់ឡោះសុបហានាហូវ៉ាតាអាឡាទាំងអស់បើអ្នកខ្លះទៀតគាត់អត់ពាក់ចប់ខ្លួនទេគាត់ដាក់ទាំងក្នុងឡានដាក់លើម៉ូតូដាក់ក្នុងម៉ូតូដាក់ក្នុងផ្ទះដើម្បីឲ្យស្លាមាតដើម្បីឲ្យជៀសឆ្ងាយពីប្រការអាក្រក់ជៀសឆ្ងាយពីអ៊ីបលីសសេតានអាហ្នឹងសោះសឹងតែជាជ្រិកនឹងអល់ឡោះសុបហានាហូវ៉ាតាអាឡាដោយសារថាវាជាអាស៊ីម៉ាត់ជាខ្សែកថាអញ្ចឹងអាហ្នឹងវាអាចទៅជាជ្រេកធំតកតូចហើយក៏វាអាចទៅជាជ្រេកធំអាស៊ីម៉ាត់ហ្នឹងណាប្រសិនណាបើគាត់ពាក់វាឬក៏គាត់ដាក់វានៅកន្លែងណាមួយនៅក្នុងឡានក្នុងម៉ូតូក្នុងផ្ទះឬក៏តូបលក់អីវ៉ាន់អ្នកខ្លះដាក់ក្នុងតូបលក់អីវ៉ាន់ដើម្បីឲ្យម៉ូយចូលទិញច្រើនដាក់អាស៊ីម៉ាត់នៅក្នុងហ្នឹងអត់បានទេប្រសិនណាបើគាត់អធិគាត់ថាអាស៊ីម៉ាត់នឹងបញ្ជាបលើឬក៏អល់ឡោះតាឡាបញ្ជាបលើដោយសារអាស៊ីម៉ាត់នឹងណាគាត់ពាក់នឹងកង្កោបំណងកំឲ្យឈឺកំឲ្យគ្រោះថ្នាក់កំឲ្យមានបលើគាត់ជឿថាអល់ឡោះតាឡាជាអ្នកបញ្ជាបលើឲ្យជួសថ្នាក់ប៉ុន្តែតាមរយៈអាស៊ីម៉ាត់នឹងសម្បត្តិនឹងអាស៊ីម៉ាត់នឹងអានឹងឈេរិកតូចតែប្រសិនណាបើគាត់ពាក់អាស៊ីម៉ាត់នឹងហើយណាហើយគាត់ជឿជាថាអាស៊ីម៉ាត់នឹងផ្ទាល់ជាអ្នកឲ្យគាត់រួចផុតពីបលើឲ្យគាត់រួចផុតពីគ្រោះថ្នាក់ឲ្យរួចគាត់ធ្វើរួចផុតពីជំងឺទាំងអស់ហ្នឹងអាស៊ីម៉ាត់ហ្នឹងជាអ្នកឲ្យរួចផុតអញ្ចឹងឲ្យជឿឆ្ងាយពីប្រការទាំងអស់ហ្នឹងនឹងគឺជារិកធំនឹងអល់ឡោះសុបហានាហូវ៉ាតាឡាបានទេណាអញ្ចឹងប្រសិនណាបើគាត់ពាក់ជួនពេលអាចនឹងជារិកតូចអាចនឹងជារិកធំប៉ុន្តែសំខាន់គឺជារិកដដែលណាជារិកដដែលសូមឲ្យគាត់ដោះវាចោលប្រសិនណាបើគាត់ពាក់ចប់នឹងខ្លួនរបស់គាត់ហើយអ្នកខ្លះគាត់យកជ្រេកនឹងទៅដាក់ឲ្យក្មេងពាក់យកអាស៊ីម៉ាត់នឹងឲ្យក្មេងពាក់ព្រោះគាត់ឃើញក្មេងយំយប់ឬមួយក៏ឃើញក្មេងនឹងវាចេះតែស្រែកវាកើតលមាស់កើតកោមកើតខ្នៅហើយគាត់នឹងទៅរកគ្រូដើម្បីធ្វើអាស៊ីម៉ាត់ឲ្យក្មេងនឹងពាក់ពេលចំកបតោងខ្សែកទៅឬមួយក៏បតាកូនពូកមួយទូទៅដាក់ចំកចំដៃអីណាអាហ្នឹងសសឹងតែជ្រេកធំនឹងអល់ឡោះសុបហានៅវត្តឡាទាំងអស់លះខ្លះថាដាក់ហ្នឹងទៅដើម្បីឲ្យកូនវាស្លូតកុំឲ្យវាកាចពេកកុំឲ្យវាឈឺកុំឲ្យវាកើតលមាស់កុំឲ្យវាកើតកមកុំឲ្យខ្មោចអ៊ីបលីសសេតានមកជិតក្មេងនឹងមកបលាចក្មេងនឹងអាហ្នឹងសសឹងតែជាជ្រេកធំនឹងអល់ឡោះសុបហានៅវត្តឡាទាំងអស់ក្មេងទូចវាអត់ដឹងទេប៉ុន្តែយើងមនុស្សចាស់នេះយើងយកប្រការជ្រេកឲ្យក្មេងនឹងពាក់ឲ្យក្មេងដាក់នៅលើក្មេងនឹងអញ្ចឹងប្រសិនណាបើមានកូនចៅរបស់យើងពាក់អាស៊ីម៉ាត់ហ្នឹងណាសូមដោះវាចោលទៅកាត់វាចោលទៅវាអត់មានប្រយោជន៍ទេណាអត់មានបានផលអីតោះតោះសោះវានាំតែជ្រេកដាក់ក្មេងតែប៉ុណ្្នឹងឯង
វាមានអីមានសំឌូអើពីអល់ឡោះស៊ូបហានវតឡាហើយទៅរត់ឆ្នាំប្រសិនណាបើក្មេងនឹងកើតជំងឺណាសំឌូអើពីអល់ឡោះតឡាទៅរត់ឆ្នាំឆ្នាំពេលឆ្នាំបុរាណឆ្នាំអីដាក់ឲ្យក្មេងនឹងទៅឬក៏ក្មេងនឹងវាឃើញនេះឃើញនោះវាចេះអាស្រ័យសំឌូអើពីអល់ឡោះស៊ូបហានវតឡាសូតសូតសំពីអល់ឡោះតឡាឲ្យក្មេងនឹងជាឆ្ងាយពីប្រការអាក្រក់ទៅអាហ្នឹងគឺអហ្វដលអាហ្នឹងគឺល្អមែនទេអញ្ចឹងប្រសិនណាបើយើងពេលបច្ចុប្បន្ននេះនៅមានពាក្យអាស៊ីម៉ាត់នៅឡើយសូមដោះវាចោលទៅដូចលិនមិននិយាយមិនចឹងកាត់វាចោលទៅជាប់ចកេះក៏ដោយជាប់ដៃក៏ដោយជាប់កក៏ដោយកាត់វាចោលល្អអាស៊ីម៉ាត់ហ្នឹងវាអត់មានបានផលអីទេហើយត្រូវតែតោបតសូមទោសពីអល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាបានច្រើនណាតោបតសូមទោសពីអល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាទៅដូចលិននិយាយមុននេះតែអញ្ចឹងជារេគឺអល់ឡោះស៊ូបហានាតាឡាមិនអភ័យទោសឲ្យទេនៅក្នុងអល់កូរ៉ានអល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាបានប្រាប់អ៊ីនណាឡោះឡាយូហ្វីរូអៃយូស្រកាប៊ីហ៊ីវយ៉ាហ្វីរូម៉ាឌូនាហ្សាលិកលីម៉ាយាឆាវ៉ាម៉ៃយូស្រិកប៊ីឡាហ៊ីហ្វកដដលដលាឡាំបៃដាអាតណៃនៅក្នុងអាយ៉ាត់ហ្នឹងមានន័យថាអញ្ចេះប៉ុន្តែអល់ឡោះស៊ូបហានាវ៉ាតាឡាមិនអភ័យទោសឲ្យឌូសាជារិកនោះទេមកដល់វាអញ្ចឹងហើយត្រង់អភ័យទោសឲ្យឌូសាផ្សេងពីប្រការជារិកឌូសាណាក៏ឲ្យផ្សេងពីប្រការជារិកអឡាតអឡាអភ័យទោសឲ្យទាំងអស់ប្រសិនណាបើត្រង់ចង់ណាប្រសិនណាបើត្រង់ចង់អញ្ចឹងឌូសាជារិកគឺអឡាតអឡាអភ័យទោសឲ្យទេនៅពេលណាដល់គាត់ធ្វើប្រការជារិកធ្វើអាស៊ីម៉ាត់ស្ដោះព្រោះឬក៏ធ្វើប្រការជារិកផ្សេងផ្សេងទៀតនឹងអឡាតអឡាអភ័យទោសឲ្យទេដរាបណាគាត់មិនតោបត្តិសុំទោសពីត្រង់តែប្រសិនណាបើគាត់តោបត្តិសុំទោសពីអឡាតសុបហានាហ៊ូវ៉ាតាឡាអល់ឡោះតាឡានឹងអភ័យទោសឲ្យអល់ឡោះតាឡានឹងអភ័យទោសឲ្យនៅក្នុងហាឌីសមួយហាឌីសអប៊ីបក្ររ៉ាឌីយ៉ាឡោហ៊ុអានប៉ុន្តែអានរ៉ាស៊ូលឡោះសល្លឡោហ៊ុអាឡៃហ៊ីវ៉ាសល្លាំកលវ៉ាល់ឡាឌីនាហ្វស៊ីប៊ីយ៉ាឌីលីស្ហ្វីរគីអខ្វ៉ាមីនដាប៊ីមីនប៊ីនណាំលាអាឡាអដុលលូកាអាឡាឆៃអ៊ីនអ៊ីហ្សាកុលតហូហ្សាហបអានកាកលីលហូវ៉ាកាធីរូقال قل اللهم اني اعوذ بك ان اشرك بك وانا اعلم واستغفرك لما لا اعلم نه دعاء نبي صلى الله عليه وسلم بنريان سيدنا ابو بكر رضي الله عنه اسود صم دعاء بي الله ឲ្យជាឆ្ងាយពីប្រការជ្រេកឲ្យសុំ دعاء بي الله ឲ្យអភ័យទោសឌូសាជ្រេកនេះ حديث ابي بكر رضي الله عنهأن رسول الله بدنا رسول الله صلى الله عليه وسلم من برسحة لشيركي أخوة بن نبي بن لم بدنا شيرك نحن كي بيتو جيغ سمرب جيغ سمعوي تتير ألا أدلوك على شيء تاك شام آج بنهان براب نحن تلوه وي موي بان تي إذا قلته ذهب عنك قليله وكثيره برسنا بنيا صوت دعا نحن ويبات بنيا ويأخ بنيا ជារិកតោនិងជារិកធំមានន័យថាអឡោះតាឡាជំរុះចោលជារិកទូជារិកធំទីច្រើនអឡោះតាឡាជំរុះចោលទាំងអស់ ذهب عنك قليله وكثيره قال كل នប៊ីប្រាប់សាហាបាត់ម្នាក់ហ្នឹងអសូត اللهم اني اعوذ بك ان اشرك بك وانا اعلم واستغفرك لما لا اعلم យ៉ាសូឌូអានតោអានឹងឌូអាសំពីអឡោះតាឡាឲ្យជាឆ្ងាយពីប្រការជារិកអញ្ចឹងយើងត្រូវដឹងថាជារិកនេះគឺអល់ឡោះតាឡាមិនអភ័យទោសឲ្យទេប្រសិនណាបើយើងមិនតោបត្តិសុំទោសពីទ្រង់ស៊ូបហានាហ៊ូវ៉ាតាឡាហើយអាស៊ីម៉ាត់នឹងបើទៅហើយអាស៊ីម៉ាត់នឹងបើទៅបីជាធ្វើចេញពីកូរ៉ានក៏ដោយណាសូហីហ៍ពុទ្ធប្រកាសគឺអត់បានទេពួកអ្នកខ្លះក៏
យកអាយ៉ាតកូរអានមកធ្វើអាស៊ីម៉ាត់ពាក្យចប់អង្គចប់ដៃចប់ចកេះអីចឹងទៅក៏ធ្វើចេញពីកូរអានសូហេពិតប្រាកដណាគឺមិនបានទេវាជាអាស៊ីម៉ាត់អញ្ចឹងយើងសូមទូអើពីអល់ឡោះសុបហានៅវត្តឡាវិញឲ្យជៀសឆ្ងាយពីប្រការអាក្រក់ជៀសឆ្ងាយពីជំងឺជៀសឆ្ងាយពីបលើផ្សេងផ្សេងសូមទូអើពីអល់ឡោះសុបហានៅវត្តឡាកុំពឹងអាស៊ីម៉ាត់កុំកុំពឹងអាស៊ីម៉ាត់កុំណាអញ្ចឹងយើងមានតែអីមានតែជៀសឆ្ងាយមានតែជៀសវាងពីប្រការណាដែលច្បាប់ឥស្លាមហាមឃាត់ពីព្រោះប្រការទាំងអស់នោះជាប្រការដែលនាំឲ្យឈីរិកនឹងអល់ឡោះសុបហានៅវត្តឡាអញ្ចឹងដូចឡាននិយាយមែនអញ្ចឹងជារិកវាមានជារិកតូចនិងជារិកធំហើយជារិកវាមានច្រើនរូបភាពមែនទែនក្នុងនោះមានការស្ដោះព្រោះហើយនឹងការធ្វើអាស៊ីម៉ាត់ផងដែរនៅពេលណាដែលយើងធ្វើប្រការទាំងអស់នោះពីមុនមកតើវត្តសុំទោសពីអល់ឡោះសុបហានតាឡាឲ្យបានច្រើនណាសុំទោសពីអល់សុំទោសពីអល់ឡោះទៅពួកអ្នកខ្លះក៏ធ្វើពីមុនមកប្រការជារិកចាស់ចាស់ពីដើមអោងអោងមីមីឬក៏បងប្អូនមួយចំនួនឥឡូវនេះណាគាត់កំពុងធ្វើប្រការជារិកដែលគាត់មិនដឹងទេគាត់ទៅវត្តសុំទោសពីអល់ឡោះសុបហានហូវតាឡាទៅបើទោះបីជាគាត់មិនស្ដោះព្រោះឬក៏មិនធ្វើអាស៊ីម៉ាទេតែគាត់ធ្វើប្រការជារិកផ្សេងសុំឌូអពីអល់ឡោះសុំអសុំឌូអផ្សេងពីអល់ឡោះតាឡាសុំពីជិនសុំពីអ៊ីប្លីសសេតានធ្វើបាយល្មៀតមន់ក្រហមមន់ខ្មៅមន់អីអ្វីផ្សេងផ្សេងដែលថាបង្ហាញថានឹងជាប្រការជារិកនេះគាត់ធ្វើពីមុនមកឬក៏ឥឡូវដែលគាត់អត់ដឹងគាត់ទៅវត្តសុំទោសពីអល់ឡោះសុបហានតាឡាហើយកត់ឈប់ប្រការទាំងអស់ហ្នឹងអានឹងបានស្លាមាត់តែប្រសិនណាបើគាត់នៅតែបន្តណាបន្តធ្វើអាស៊ីម៉ាត់ហ្នឹងព្រោះអ្នកខ្លះចេះអ្នកខ្លះគាត់យកអាស៊ីម៉ាត់ហ្នឹងធ្វើមុខរបរបណ្ដោយពេលណាដែលគេមករកគាត់គេឲ្យលុយគាត់ឲ្យលុយគាត់គាត់ធ្វើអាស៊ីម៉ាត់ឲ្យគេគេឲ្យលុយគាត់អាហ្នឹងហើយសត់សង្ឃតែជាជារិកធំនឹងអល់ឡោះសុបហានអវតារអត់បានទេណាអត់បានទេហើយលុយកាក់ដែលគាត់ទទួលបានមកហ្នឹងគឺជាលុយហារ៉ាមប្រការហារ៉ាមទាំងអស់អត់បានទេបោះបង់ចោលទៅណាយើងរួប្រការណាដែលហាឡាលដែលច្បាប់អ៊ីស្លាមអនុញ្ញាតឲ្យវិញអាហ្នឹងបានល្អណាតើវត្តសុំទោសពីអល់ឡោះសុបហានហូវតាឡាអហាដាវ៉ាសលឡាឡោះអាឡានាប៊ីណាមុហាំម៉ាឌវ៉ាអាឡាអាលីហ៊ីវ៉ាសហ្បីវ៉ាសឡាមូអាឡៃគុំវ៉ារ៉ហ្មាតុលឡោះវ៉ាបារកាតូ